អមិសទានណាមានបច្ច័យ4ទៅពីធម្មទានការសំដែងពធទេសនាការស្ដាប់ពធទេសនាទី3អភ័យទានអភ័យទានហ្នឹងគឺសមាទានសិលក៏អភ័យទានដែរហ្នឹងគឺយើងផ្ដល់អភ័យដល់សត្វយើងសូត្រធម៌ផ្សាយមេត្តាប៉ុន្តែជួនកាលឆ្មានៅផ្ទះយើងអត់ដែរអាណិតផងសោតសព្វេសត្តាអវិរិយហោនតុសុគេតាហោនតុហើយឆ្មាស៊ីត្រីអង្គវៃគ្នាយ៉ាងងាប់ផងប៉ិនមែនស្រុកនេះទេណាអ្នកណោះអាហ្នឹងគឺយើងអត់ស៊ីនឹងរឿងសោតបើអញ្ចឹងសូមអញ្ញាតញោមយកទៅប្រតិបត្តិផងបងគ្រូបន្តមកទៀតសំដៅអំពីឆ្លងបើពីរោះខ្លឹមសាររឿងអាត្មាហ្នឹងក៏មានរឿងនៅស្រីលង្កាមួយដែរតកតងនឹងរឿងបិណ្ឌបាតប៉ុន្តែអស់ម៉ោងយាយរឿងហ្នឹងក៏ពិរោះដែររឿងតកតងនឹងចៅរបស់ព្រះបាទទេវានម្បយទេសៈនឹងគឺព្រះបាទទុទ្ធគមនីអភ័យដែលចាញ់សង្គ្រាមខ្លាតំបិលរត់ចូលព្រៃណាណានឹងឲ្យមានរឿងល្អល្អច្រើនណានៅប្រទេសស្រីលង្កាតកតងទៅនឹងការធ្វើទានការរក្សាសិលចម្រើនសមថកម្មដ្ឋានអីមានច្រើនប៉ុន្តែអស់ពេលហើយឥឡូវព្រះអង្គគ្រូច័ន្ទសេជាតិសំដែងចុងក្រោយនេះពីរោះមែនតែនគឺទំនួញព្រះអនន្តញាតិញោមខ្លះទៅរបស់ពេតមកហើយលាប់ឮទៅតាម YouTube Facebook ឥឡូវមែនមកទៅរូបទេមកទាំងព្រលឹងណាញោមរបស់ពេតញោមខ្លះក៏ណាអូគុណចាស់មានព្រលឹងដល់ហើយមកចុះពីមុនមកហ្នឹងអត់ព្រលឹងអីបានថាថ្ងៃនេះមានព្រលឹងហ្នឹងអញ្ចឹងសូមអរគុណញាតិញោមប៉ុន្តែសូមឲ្យញាតិញោមចងចាំចុងក្រោយនេះថ្មសូមឲ្យញាតិញោមទៅមានទម្លាប់ល្អបើទម្លាប់ល្អនេះគឺនៅក្នុងភាសាពុទ្ធសាសនាថាឧបនិស្ស័យឧបនិស្ស័យមាន3បងទានឧបនិស្ស័យសូមឲ្យទម្លាប់រឿងធ្វើទាននឹងបងឲ្យជាប្រចាំតិចច្រើនអីក៏ទម្លាប់ទី2សីលឧបនិស្ស័យឧបនិស្ស័យក្នុងការរក្សាសិលមិនច្រើនទេកុំដល់10អីត្រឹមតែ5នឹងបានហើយ5ហើយបើឧបនិស្ស័យខ្លាំងទៅដល់8អីទៅទី3ភាវនុឧបនិស្ស័យគឺអប់រំចិត្តចិត្តខឹងចិត្តច្នែនចិត្តកំណាញ់អីនៅមានស្កេចស្កាស់ក្នុងវិស័យបុទ្ធជននេះគឺថាទៅមិនឲ្យមាននិស្ស័យទាំង3ហ្នឹងហើយពាក្យមួយទៀតគេថាទម្លាប់ល្អកើតសេរីសុខស្ដីទម្លាប់អប្រិយកើតទុក្ខាយើងញោមចាំណាបងដូចក្នុងពុទ្ធសាសនាហ្នឹងធ្វើទានរឿយរឿយនឹងបានផលគឺទ្រព្យសម្បត្តិរឿយរឿយរក្សាសិលរឿយរឿយនឹងមានសេចក្តីសុខរឿយរឿយរហូតដល់ចាស់ជរាហេតុតែនិយាយដើមគេរឿយរឿយបែកមាត់ក៏រឿយរឿយដែរអាហ្នឹងវាទម្លាប់អញ្ចឹងបើទម្លាប់ល្អក៏កើតនៅសេរីសុខស្ដីតែទម្លាប់អប្រិយវាកើតនៅទុក្ខាអញ្ចឹងគឺសូមឲ្យលោកយាយលោកតាទាំងអស់ទម្លាប់ល្អទម្លាប់មកកាន់សិលទម្លាប់មកធ្វើទានទម្លាប់មកចម្រើនផ្លូវចិត្ត
នឹងយូរយូរទៅក៏បាននឹងគ្រប់គ្រាន់ក្នុងអភិនិហាបារមីហើយនឹងអាចចាក់ធ្លុះនៅសច្ចធម៌នៅពេលណាមួយមិនខានទេពោសូមអនុមោទនា